Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
វាយដែរឆ្នាំហ្នឹងគាត់ពីរនេះឯងគាត់ពីរយ៉ាប់តាមឆ្នាំដូចអត់មានមានដូចទេអត់មានមានដូចឆ្នាំអត់យូរទេហើយបើថាយាយញ៉ាំយូរហើយអត់ទៅទេអញ្ចឹងតាមពីរបស់យើងបងតាមពីខាងទៀតនិយាយហ្នឹងខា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 ងដល់ហើយចែកតាមថ្នាក់បានលឿនខ្ញុំមិនរៀបតែផ្លេចនៅខាហួរពីពីតែចាស់ចោលក្មួយបើមានកញ្ញាញ់ហៅមុខឲ្យឡើងអូទេក៏ណាក់ទី2ចែកតាមចែកតាមណាក់ទៅចាំមិនកន់លឿនណាស់ណាំចែកអត់ទេហើយអត់ទេអត់ទេមកបាញ់នៅឯងចាញ់ទៅចាញ់ទៅចាញ់ទៅផ្ទះមកហ្នឹងហើយខ្ញុំមិនមានដូចជើថ្មីរត់ទៅផ្ទះផ្លែហួរមួយកុំឲ្យដើរអត់ចាញ់ចាញ់ថ្ងៃវាក្រងថាវាមកអាហ្នឹងបាទ
យើងទៅនោះទៅទៅយកទៅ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